ោយឃើញសន្ទុះគ្រប់គ្រងកញ្ញាហងម៉ានីតានៅហ្វីលីពីនឆ្នាំនេះគឺជឿថាកម្ពុជានឹងមានមុខនៅท็อปកម្ពុជាណាមួយជាមិនខានបបោកញ្ញាចក្រវាលតំណាងឲ្យប្រទេសកម្ពុជាកញ្ញាហងម៉ានីតានៅពេលនេះកំពុងតែស្ថិតនៅក្នុងប្រទេសហ្វីលីពីនដើម្បីហាត់ដំណើរត្រៀមខ្លួនទៅឆាកប្រកួតអន្តរជាតិនិងអញ្ជើញជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីមួយចំនួនទៀតនៅពេលទៅដល់ប្រទេសហ្វីលីពីនភ្លាមគេឃើញបបោកញ្ញាចក្រវាលតំណាងឲ្យប្រទេសកម្ពុជារូបនេះទទួលបានការស្វាគមន៍និងស្រឡាញ់គាំទ្រកញ្ញាយ៉ាងកក់ក្ដៅពីសំណាក់ Fan អ្នកនៅទីនោះកញ្ញាហងម៉ានីតាបានលេចមុខឡើងតាមរយៈបទសម្ភាសន៍នានានិងលើទំព័រ Facebook អ្នកគាំទ្រវិស័យបវរកញ្ញាដែលល្បីល្បីជាច្រើនទៀតដើម្បីទទួលបានដំណឹងថ្មីថ្មីពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ង News នៅលើ Telegram និងចុចជួនជាការស្រេចនៅពេលដែលអ្នកគាំទ្របានឃើញសកម្មភាពរបស់កញ្ញាហងម៉ានីតាបែបនេះគេរឹតតែសង្ឃឹមយ៉ាងមុតមមថានៅក្នុងឆ្នាំនេះបវរកញ្ញាចក្រវាលតំណាងឲ្យប្រទេសកម្ពុជាដែលជាក្របពេជ្រដ៏ចែងចាំងមួយរូបនេះនឹងបើកមុខនាំកម្ពុជាចូលท็อปកម្ពុជាណាមួយជាក់ជាមិនខានគ្រប់គ្នាហាក់បង្ហាញអារម្មណ៍សប្បាយចិត្តយ៉ាងក្រៃលែងទន្ទឹមជាមួយមោទកភាពដែលកញ្ញាហងម៉ានីតាបានបង្ហាញឲ្យអ្នកគាំទ្រឃើញពីអាវុធដ៏ពេញសមត្ថភាពរបស់កញ្ញាក្នុងការត្រៀមទៅដណ្ដើមមកុដកាន់តែរំភើបជាងនេះទៀតនោះក្រៅពីអ្នកគាំទ្រជា Fan នៅក្នុងប្រទេសហ្វីលីពីនមានចំនួនច្រើនកកហើយនោះសូម្បីតែថ្នាក់ដឹកនាំក្រុងសេប៊ូក៏បានចេញទទួលស្វាគមន៍បវរកញ្ញាហងម៉ានីតាដោយផ្ទាល់ហើយថែមទាំងជួបសំណេះសំណាលនិងជូនបាច់ផ្កាដ៏ស្រស់ស្អាតជូនកញ្ញាថែមទៀតផងមិនតែប៉ុណ្ណោះកញ្ញាហងម៉ានីតាបានបន្តចុះទស្សនកិច្ចតាមបណ្ដាសាលារៀននៅក្នុងប្រទេសហ្វីលីពីនរហូតមានអ្នកគាំទ្រតាមហែហមកញ្ញាមិនឈប់ឡើយគូដឹងដែរថាក្រៅពីអ្នកគាំទ្រនៅក្នុងប្រទេសហ្វីលីពីនជាច្រើនអ្នកហើយនោះសូម្បីតែប្រទេសថៃក៏មានអ្នកគាំទ្រចំពោះវិស័យបវរកញ្ញាជាពិសេសកម្មវិធីបវរកញ្ញាចក្រវាល Miss Universe ចាប់អារម្មណ៍ចំពោះកញ្ញាហងម៉ានីតាខ្លាំងណាស់ដែររហូតដល់មានអ្នកវិភាគពីកញ្ញាជាច្រើននៅលើបណ្ដាញសង្គមចំពោះបវរកញ្ញាឯកចក្រវាលតំណាងឲ្យកម្ពុជាកញ្ញាហងម៉ានីតាគេអាចនិយាយបានថាជាបវរកញ្ញាដំបូងហើយដែលមានអ្នកគាំទ្រទាំងក្នុងស្រុកនិងក្រៅស្រុកស្រឡាញ់ពេញចិត្តពេញថ្លើមច្រើនកម្រិតនេះទាំងអស់នេះជាកត្តាហុចផលល្អសម្រាប់កញ្ញាហងម៉ានីតាក្នុងការទាញសម្លេងបោះឆ្នោតនៅថ្ងៃប្រកួតលើឆាកអន្តរជាតិនាពេលខាងមុខនេះសូមអរគុណចំពោះការគាំទ្រ Top News